행속លៀងយើងខ្ញុំមានទៅកាត់កញ្ចក់ទ្វាបង្អួចដំរូវតាមអកីគ្រប់ប្រភេទអបអបសាទោអេដមបណ្ឌិតហ៊ុនម៉ាណែតតំណាងដល់ស្ពងពូសម្ដេចនាយជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតសំផុតមហាកតនិងសមត្ថផលនានាក្នុងទីវត្តអារាមវត្តគិរីអំពោហៅវត្តអន្លង់ពូងនៅខេត្តត្បូងឃ្មុំអេដមអដមសេនី អាយហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈប្រមន្មេបញ្ជាការកងទ័ពជើងគោកថ្លែងក្នុងពិធីសម្ពោធឆ្លងមហាកតនិងសមិទ្ធផលនានាក្នុងវត្តគិរីអំពោហៅវត្តអន្លង់ពងស្ថិតនៅភូមិអន្លង់ពងឃុំទន្លេបាត់ស្រុកត្បូងឃុំខេត្តត្បូងឃុំកាលពីម្សិលមិញខែកុម្ភៈឆ្នាំ2022 សម្ដេចតាជោសម្ដេចតាជោជាអ្នកដឹកនាំដែលមានបົດពិសោធន៍ពេញលਿੰងនិងជាក់ស្ដែងក្នុងការដឹកនាំប្រទេសឲ្យចាក់ចែងពីភាពក្រីក្រលម្បាក់តោកយ៉កមកកាន់ភាពសមោសบายរីកចម្រើនលើកក្រប់វិស័យដោយឈរលើកូកាលើដំកានឲ្យមានការប្រតិបត្តិសាសនាដែលជា ឬកុលនៃសច្ចធម៌ក្នុងជីវិតរស់របស់បកុលគ្រប់រូបការប្រកាន់នៅសច្ចធម៌នេះហើយគឺជាកត្តាធ្វើឲ្យសម្តេចតាជូសម្ដេចសង្គ្រោះជីវិតរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសចេញពីមកមកជាតិតាមរយៈកិច្ចខិតខំការពារនិងការស្រោចស្រោចវាសាំង ការព្យាបាលជំងឺ Covid พร้อมទាំងបានគៀងគរនៅធនធានពីគ្រប់វិជ្ជាធានទាំងជាតិនិងអន្តរជាតិក្នុងគោលបំណងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរសរៀនមានជីវិតដែលចំណុចនេះវាផ្ទុយពីតង្វើនយោបាយជ្រុលនិយមមួយចំនួនដែលប្រកាន់ខ្ជាប់នៅគំនិតអកតេឲ្យมันបានបញ្ចេញគុណសម្បត្តិជាដុំ កំពួនជាក់ស្ដែងຫນ້າមួយទេក្នុងការជួយប្រជាជននិងកសាងប្រទេសជាតិប៉ុន្តែបែជាចាំតែយកជើងរៀទឹកទៅវិញអាយ៉ដោមអាយ៉ដោមសេនីឯហ៊ុនម៉ាណែតបន្តទៀតថាក្រៅពីនេះក្នុងបរិបទកូវីដពិធីសម្ពោធនៅថ្ងៃនេះអាចប្រព្រឹត្តទៅបានគឺដោយសារស្ថានភាពស្ថានការនៃការរីករាលដាល trong nguy covid 19នៅប្រទេសកម្ពុជាយើងមានភាពទុស្រាលដែលការនោះមិនមែនជារឿងចៃដន្យនោះទេគឺកើតចេញពីកិច្ចខិតខំប្រឹងប្រែងដឹកនាំរបស់សម្តេចតាជោប្រមុខរាជរដ្ឋាភិបាលដែលបានធ្វើការសម្រេចចិត្តជាយុទ្ធសាស្ត្រប្រកបដោយការទទួលខុសត្រូវតាមរយៈការវេលាតម្លៃលើស្ថានភាពនិងពិចារណា វិនិច្ឆ័យសម្រាប់ការកាត់រหัสតวนពេលវេលាទាំងក្នុងការទិញវាក់សាំងនិងជាបាលដើម្បីសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋលុបពីនេះទៀតការក៏ដោយសារតែរួមដៃគ្នាពីសំណាក់មន្ត្រីរាជការកងកម្លាំងប្រដាប់អาวุธគ្រប់ជាន់ឋានៈនិងប្រជាពលរដ្ឋគ្រប់សត្វវណ្ណៈទូទាំងប្រទេសក្នុងសកម្មភាពប្រយុទ្ធនិងជំងឺ ដរសហាវកាច់សហាវនេះដោយធ្វើការស្រុះគ្នាมัน껃ពីការនៅហត់ទាំងយប់ទាំងថ្ងៃព្រមទាំងត្រូវឃ្លាតពីគ្រូសាទៀតផងខ្ញុំសូមស្នើសូមបន្តការប្រងប្រយ័តខ្ពស់នឹងអនុវត្តវិធីសាស្ត្រ3កំ3កាពីកំ ក៏ដូចជាវិធានការសុវត្ថិភាពផ្នែកសុខាភិបាលផ្សេងទៀតឲ្យបានខ្ជាប់ខ្ជួនជាពិសេសចូលរួមទៅធ្វើការចាក់វ៉ាក់សាំង COVID-19 ដោះជំរុញទី3ទី4ឲ្យបានគ្រប់គ្រប់គ្នាព្រោះជាខ្សែប្រវັດការពារទី1ក្នុងសមរភូមិរយុទ្ធនឹងជំងឺ COVID សម្ដៅទប់ស្កាត់នឹងការបន្ថយគ្រោះថ្នាក់នៃការឆ្លងរាលមេរោគបំលែងថ្មីថ្មីនេះ នេះអកាសនេះដែលអីដាំអដាំស្នេហ៍ឯហ៊ុនម៉ាណែតថ្លែងបញ្ជាក់បន្ថែមការកសាងសារៈមន្ទីរនឹងទីតាំងប្រវត្តិសាស្ត្រនានាគឺមានសារៈសំខាន់ណាស់សម្រាប់ទុកឲ្យកូនចៅចំនួនក្រោយរំលឹកនៅអតីតកាលនិងធ្វើការសិក្សាស្វែងយល់ដើម្បីអភិវឌ្ឍខ្លួនបន្ទាប់ពីសង្គមមួយបានឆ្លងកាត់ក្នុងសម័យការសង្គ្រាមប្រកបដោយទុកសោកអនឡុងពងនេះកសាងឡើង នៅឆ្នាំ1910បានឆ្លងកាត់នៅសម័យសង្គ្រាមក្នុងនោះទីធ្លាអារាមទាំងមូលបានក្លាយទៅជាទីលានកបសពដោយហេហេតុរចនាសម្ព័ន្ធស្ទើរតែទាំងស្រុងត្រូវបំផ្លាញព្រះវិហារត្រូវបានយកទៅធ្វើជាឃ្លាំងដាក់ល িম ួចសម្រាប់ធ្វើជីនិងជាកន្លែងចំណឹមសัตว์ផ្សេងៗ ពន្តាយក្រមមូលបសម្ភិបដែលសម្ដេចតាជោនិងអ៊ីសរ៉ាជុននៃកណ្យប្រជាជនកម្ពុជាបានយកចិត្តទុកដាក់ជាដើមតុនកម្ពុជាបានប្រែមុខមាត់ថ្មីលើគ្រប់វិស័យរួមមានជាអាចការគោរពប្រតិបត្តិជំនឿសាសនាត្រូវបានបើកទូលាយពលរដ្ឋមានឱកាសសិក្សារៀនសូត្រនិងអភិវឌ្ឍសមត្ថភាពបានខ្ពង់ខ្ពស់ ហេដ្ឋារជាសម្ព័ន្ធរូបវន្តនីនីឫចដោដដាលដោយសឹកហើយកម្ពុជាជាប្រទេសអធិបតេយ្យនិងស្មើមុខស្មើមាត់ដោយប្រទេសនីនីលើពិភពលោកបើអរលោកលោកស្រីនាងកញ្ញាឃើញថាខាងប្រពុតសាសនាក៏បានរីចចម្រើនផងដែរហើយនេះឱកាសក៏សូមអបអបសាទរនៅមហាកិត្តិយស អៃដอมបណ្ឌិតហ៊ុនម៉ាណែតតំណាងដ៏ខ្ពង់ pur សម្តេចនាយោរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបើកសម្ពោធនៅសមិទ្ធផលនៅវត្តគេហៅថាកេរីអំពោហៅវត្តអន្លង់ពងខេត្តត្បូងឃុំសុំអបអបសាទរឲ្យសហគារីនៅត្បូងឃុំបាន កសរងនឹងរូបភាពអត្តប័ត្រមកដែរសូមអរគុណចង់បានសម្ភារបំពែកស្រស្អាតទាន់សម័យមានហាងហេងនីកាត់ដេយយើងខ្ញុំក៏មានទទួលកាត់អាវធំនិងឯកសណ្ឋានគ្រប់ប្រភេទសម្រាប់ក្រុមហ៊ុនផងដែរអាសយដ្ឋានក្រុមហ៊ុនសាណិមាទូរស័ព្ទទំនាក់ទំនង0966676888 0976676888